សួស្តីបងចាមិត្តភក្តិទាំងអស់គ្នាចាខ្ញុំខានចេញវីដេអូបង្ហាញពីសប្រៀបយូរហើយខ្ញុំសូមចេញវីដេអូបង្ហាញជូនបងប្អូនទស្សនាចឹងណានេះគឺជាសប្រៀបដែលខ្ញុំបានយកមកដាក់នៅក្នុងទ្រុងទូចទេបងប្អូនចាហើយបងប្អូនទស្សនាមើលណាបងប្អូនចាចំពោះកូនព្រៀបដែលខ្ញុំបានចាំដោយពីញាស់ថ្ងៃមុនបងប្អូនឃើញទូចប៉ុន្តែបែកប្រហែលថ្ងៃបងប្អូនអើយមកនៅប៉ុណ្ណានៃចង់ប៉ុនមេវាឯងបងប្អូនមើលអត់ដឹងហើយមែនទេមិនដឹងថាមួយណាជាមេឈ្មោលរបស់កូនព្រៀបហ្នឹងព្រោះវាប៉ុនគ្នាចឹងណាបងប្អូនចាហើយនេះគឺជាមេព្រៀបគឺវាកំពុងទៅចូលក្រាស់ពងវាឯងបងប្អូនចាវាពងបាន2អញ្ចឹងវាចាប់ដើមចូលក្រាបហើយបងប្អូនចាវាចូលក្រាបម្ដងម្នាក់អញ្ចឹងណាចាម្ដងយីម្ដងឈ្មោះម្ដងយីម្ដងឈ្មោះឆ្លាស់គ្នារហូតចឹងចំណែកកូនព្រាបបងប្អូនគាត់ឆ្ងល់ថាមិនធំហើយមិនក៏មិនប្របែកចេញពីមេអញ្ចឹងបងប្អូនដោយសារតែវាអត់តន់ចេះស៊ីសនីខ្លួនវាទេអញ្ចឹងហើយខ្ញុំក៏អត់ហ៊ានប្របែកវាចេញពីម៉ែវាដែរអញ្ចឹងណាបើសិនជាយើងប្របែកទៅអាចធ្វើឲ្យវាអត់ចំណេញស៊ីវាឈឺវាអីចឹងណាបងប្អូនចឹងហើយខ្ញុំអត់ប្របែកទេខ្ញុំសុខចិត្តទុកនៅក្នុងទ្រុងនឹងដើម្បីឲ្យវាចេះស៊ីចំណេញអីខ្លួនឯងគឺខ្ញុំចាប់ផ្ដើមប្របែកចេញពីទ្រុងនឹងហើយទុកតមេហើយនឹងឈ្មោះដើម្បីឲ្យវាឆ្លាស់គ្នាក្រាបពងបន្តទៀតចឹងណាបងប្អូនចឹងហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបង្ហាញជូននៃការសັບព្រៀបចាដែលខ្ញុំបានចាំគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាដែលបានជួយទស្សនាអរគុណសូមជម្រាបលា